คลิปមួយនេះខ្ញុំមកនិយាយរឿងកម្ចីអនឡាញបងប្អូនណាបាទអញ្ចឹងក៏ជាការចែករំលែកមួយទៅបងប្អូនមួយចំនួនដែលគាត់មិនបានដឹងបាទបងប្អូនមួយចំនួនធំក៏គាត់បានដឹងហើយតែបងប្អូនមួយចំនួនធំទៀតក៏នៅតែមិនទាន់ដឹងដែរបាទអញ្ចឹងខ្ញុំមកធ្វើคลิปនេះដើម្បីចែករំលែកទៅបងប្អូនអរគ្នាអឺឲ្យតែយើងចុច like ទៅលើការផ្ដល់កម្ចីណាមួយនៅតាម Facebook ណាគឺមកហោហែតែម្ដងហើយធម្មតាខ្ញុំគឺជាម្ចាស់អាជីវកម្មមួយខ្ញុំត្រូវការបរិសាខាបាទខ្ញុំត្រូវការបរិសាខាបាទដូចខ្ញុំបើកកន្លែងលក់អាហារដោយលោកមីដុតខ្ញុំក៏ត្រូវការបរិសាខាអញ្ចឹងខ្ញុំក៏ចង់ដឹងថាតើអឺការផ្ដល់កម្ចីរបស់គេហ្នឹងផ្ដល់កម្ចីរបៀបម៉េចបាទយើងក៏សិក្សាស្វែងយល់អំពីការផ្ដល់កម្ចីខៃលោថាយើងអាចធ្វើជាដៃគូសហការអឺទាញយកកម្ចីហ្នឹងដើម្បីទៅឲ្យអតិថិជនយើងបានអីចឹងណាបងប្អូនបាទនេះគឺជារឿងពិតដែលខ្ញុំលើកឡើងមកបាទតែខ្ញុំសិក្សាប្រហែលជាខ្ទង់10បាទ10ស្ថាប័នខ្ញុំថាស្ថាប័ននេះចុះតែខ្ញុំមិនដែលឃើញ office គេនរណាទេបាទអ្នកខ្លះគេថា office គេនៅកពតអ្នកខ្លះនៅកំពង់សោមអ្នកខ្លះនៅភ្នំពេញបាទអ្នកខ្លះនៅសៀមរាបអញ្ចឹងទៅបាទអញ្ចឹងគឺមានការឆោបោកច្រើនតាក់ទងជាមួយទាំងអស់ហ្នឹងប្រាប់យើងសិតថាអឺការប្រាក់បាទការប្រាក់0.5% 1% 2%អញ្ចឹងទៅបាទក៏ប៉ុន្តែដល់ពេលដែលមកជួបយើងផ្ទាល់គឺពួកគេហៅថាចិនអឺសិង្ហបុរីចិនម៉ាឡេស៊ីអីចឹងទៅណាបាទគឺពួកនឹងឯងអញ្ចឹងពួកនេះបងប្អូនអរគ្នាត្រូវដឹងថាទុកចិត្តអត់បានទេពួកនេះវានឹងកាត់យើងកោយើងហើយពួកដែលបើយើងឲ្យឯកសារទៅខ្លះពួកខ្លះគឺវាខឹងនឹងយើងមិនខ្ចីវាវាយករូបយើងទៅបង្ហោះក៏មានដែរបាទអញ្ចឹងជាការដាស់តឿនហើយជាការចែករំលែកជូនបងប្អូនអរគ្នាទេបាទគឺមើលសិនបាទពិនិត្យមើលសិនមុននឹងទទួលកម្ចីអឺពួកហ្នឹងភាគច្រើនឲ្យលុយថ្ងៃលុយអាទិត្យបាទមិនសូវជាមានលុយខែទេបាទឲ្យជាលុយថ្ងៃលុយអាទិត្យហើយបើយកលុយជាថ្ងៃលុយអាទិត្យវិញគឺជាលុយរាប់ហើយបងប្អូនគ្នាគេថាលុយរាប់ណាអញ្ចឹងលុយហ្នឹងគឺងាប់ទាំងរស់តែម្ដងមកងាប់ឈរតែម្ដងងាប់ទាំងរស់បាទងាប់ឈរតែម្ដងបងប្អូនគ្នាហ៊ានប្រើលុយហ្នឹងគឺងាប់ហើយបាទអាជីវកម្មយើងចំណេញប៉ុណ្ណាក៏ទប់ទល់ជាមួយនឹងការសងមួយវាអត់ឈ្នះដែរបាទបងប្អូនគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែខ្វះខាតថវិកាក្នុងការខ្ចីក្នុងការប្រកបអាជីវកម្មអីហ្នឹងណាអឺសុកចិត្តអត់ប្រសើរជាងយកពួកវាបាទខ្ញុំហៅថាពួកវាចឹងហ្មងទៅពីព្រោះពួកហ្នឹងគឺជាពួកឆោបោកទេបាទពេលខ្លះឃើញផ្សព្វផ្សាយហំហានណាទៅតំណងថាជាអឺមីក្រូហិរញ្ញវត្ថុអីណាមួយអញ្ចឹងទៅជាស្ថាប័នណាមួយដែលត្រឹមត្រូវស្របច្បាប់អញ្ចឹងទៅហើយក៏គេប្រាប់ថាគេស្របច្បាប់ដែរក៏ប៉ុន្តែបញ្ជូនតែពួកហ្នឹងមកហើយគឺលែងជាពួកស្របច្បាប់ហើយបងប្អូនអរគ្នាអញ្ចឹងចូលប្រយ័ត្នទាំងអស់គ្នាបាទខ្ញុំមិនមានអីច្រើនទេពីខ្ញុំបាទលោកតាក្មេងមានប៉ុណ្ណឹងចែករំលែកជូនបងប្អូនទាំងអស់គ្នាបាទអរគុណសូមគោរពលាបាទ។